នេះយើងធ្វើអាង8x12 អាងតង់កៅស៊ូចឹងយើងធ្វើរួចយើងដាក់ដីហើយយើងពត់ស្បាយការពារកុំឲ្យកែបកុំឲ្យអីចូលសត្វអីផ្សេងចូលឬក៏បកកងចេញអញ្ចឹងចំគៀការពារគឺការពារមន់ផងការពារកែបផងឲ្យវាចូលទេតែវាចូលស៊ីស្រូវស៊ីយើងអស់ហើយយើងតែព្រោះស្រូវថ្មីថ្មោងយើងព្រោះស្រូវទៅហើយដាក់ទឹកចូលដើម្បីឲ្យសើមព្រោះស្រូវរបស់ហើយយើងអាចប្រឡែងកូនបានហើយអញ្ចឹងយើងធ្វើនេះធ្វើទុកសម្រាប់ដាក់កូនពូជឬក៏បន្សាំឲ្យវាមានសុខភាពល្អនឹងមេពូជដូចគ្នាដាក់បានដូចគ្នាចំណុចសំខាន់គឺស្រូវដោះសិនមកយើងអាចដាក់បានហើយយើងពត់ស្បាយជុំវិញឲ្យស្អាតទៅនេះរួចរាល់អស់ហើយហើយយើងព្រោះស្រូវព្រោះស្រូវរួចរាល់អស់ហើយមកនេះសម្រាប់អាងកៅស៊ូយើងធ្វើមិនអស់ច្រើនទេអានេះយើងចំណាយថាកៅស៊ូវាមកផ្ទាំងធំហ្នឹងគឺវាតម្លៃ $67ហ្នឹងហើយហើយអញ្ចឹងយើងជាងយើងមិនអាចប្រាក់អត់ដូចខ្ញុំក៏បានគឺយើងកាប់ដីធូរជាទំនប់វាទៅក៏បានដូចគ្នាអញ្ចឹងយើងចំណាយអស់ត្រឹមតែ$100យើងអាចធ្វើបានអាងមួយធំទៀតហើយអាចចាំយកសាច់ក៏បានដែរអាងនេះសម្រាប់ប្រកងពូជក៏បានចាំសាច់ក៏បានហើយតម្លៃក៏វាអត់ថ្លៃប៉ុន្មានដែរយើងគិតថាកស៊ូមកប្រទេសវាតែ $67ឯងអញ្ចឹងយើងថា$100យើងអាចធ្វើបានហើយគឺយើងរោគធុះធៀបដើមនៅជុំវិញផ្ទះយើងអាចធ្វើបានហើយអញ្ចឹងអាទំនប់នេះយើងមិនបាច់យកអត់មករៀបក៏បានយើងកាប់តដីធ្វើជាទំនប់មកទប់ធ្វើទំនប់ដូចភ្លឺស្រែអញ្ចឹងយើងយកអាកស៊ូមកដាក់ពីលើហ្នឹងមកគឺអាចធ្វើបានហើយងាយអស់លុយតិចពីការសាលបងចំដបងអញ្ចឹងណាពីការធ្វើអាំងថង់ផ្លាស្ទិកតែបើអាំងស៊ីម៉ងយើងអស់ច្រើនហ្នឹងហើយប៉ុណ្ណឹងមានតែប៉ុណ្ណឹងឯងការធ្វើអាំងកស៊ូ